Dan omai tewa tangan
ដល់ព្រះអង្គព្រះអង្គចូលព្រះគុណសង្ឃជំនុំជាតិសិង្ហបុរីដែលសិង្ហបុរីដល់ព្រះអង្គព្រះអង្គចូលព្រះគុណសង្ឃជំនុំជាតិសិង្ហបុរីដែលសិង្ហបុរីដល់ព្រះអង្គព្រះអង្គចូលព្រះគុណសង្ឃជំនុំជាតិសិង្ហបុរីដែលសិង្ហបុរីដល់ព្រះអង្គព្រះអង្គចូលព្រះគុណសង្ឃជំនុំជាតិសិង្ហបុរីដែលសិង្ហបុរីដល់ព្រះអង្គព្រះអង្គចូលព្រះគុណសង្ឃជំនុំជាតិសិង្ហបុរីដែលសិង្ហបុរីដល់ព្រះអង្គព្រះអង្គចូលព្រះគុណសង្ឃជ
ហើយប្រហែលត្រៃរកគាត់ដែលបន្តសំពងយីយកចាប់វិធីរិះគន់ការគួរសោះសូមសិយាភិអធានេះព្រមទាំងលោកលឹកសមីត្រីបន្តទៅខាងនេះសូមឲ្យមកមកលោកជាឆ្ងាយចាប់តាំងពីតរៀងទៅអរជើងគាត់ក៏ប្រកបរិទ្ធិនៃលោកបាលីខាងគោលការណ៍គោលប្រកគោលទៅយោតៃទៅនៅដល់ពុកការីគុណមានគុណយោតា Thank you.
Out.